ចាំមកមើលម៉ាស៊ីនប៉ាប៉ាមកទេណា មើលទីមួយប៉ាប៉ា តោះបងប្អូននេះរៀនកូនពៅឲ្យចេះធ្វើម៉ាស៊ីនបោកខោអាវនេះអឺម៉ាស៊ីនបោកខោអាវនេះវាឆ្លងប្រព័ន្ធម៉ូទ័របូមទឹកមកចូលឥឡូវបាទប្រាប់គាត់ណាអានេះវាដោយសារតែអានេះអាប្រព័ន្ធបូមទឹកខាងនេះមួយខាងនេះមួយបូមទឹកបូមចូលអញ្ចឹងវាខ្វះស្កុតទឹកនេះមកគាត់ប្រាប់ណាមើលវាខ្វះស្កុតទឹកទៅពីចឹងទៅអាហ៊ុនប្រព័ន្ធម៉ាស៊ីននេះមើលមកនេះបាទមកប៉ាបាទនេះខាងនេះមកអាប្រព័ន្ធនេះវាខ្វះស្កុតទឹកអញ្ចឹងយើងយកស្កុតទឹកមកគាត់ចាប់ដើមស្កុតទឹកចូលហើយយើងនៅចេះនេះប៉ានេះប៉ាឲ្យចំណេះទៅកូនណាកណា ប៉ាប៉ា ណ៎មើលអំពូវិញមើលចង់ហ៊ានធ្វើម៉ាស៊ីនបោកខោអាវអត់នេះសេរីថ្មីពួកម៉ាស៊ីនបោកខោអាវពួក auto សេរីថ្មី auto ទៅនោះ auto អានោះ auto ដូចម៉ាស៊ីនបោកខោអាវអានេះម៉ាក Samsung អត់ដូចពួក LG ទេ LG បោកជំហានណ៎មើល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 អាហ្នឹងអាហ្នឹងគេហៅប្រព័ន្ធបតរបស់វាម៉ាស៊ីនវិជា នេះមកខាងនេះមកខាងនេះ យកទូលភាពប៉ាហើយនឹងតកាប់ទឹកកូនណានៅនឹងកតាប៉ានោះទូលវិយកអាពណ៌លឿងអូនវាវាស្ទើម៉ូទ័របូមទឹកនេះក៏វាខ្សោយដែរអានេះយើងចេញពីអឺទៅយោទឹករត់មកយើងមិនដោតចូលជាមួយម៉ាស៊ីនដើម្បីឲ្យវាម៉ាស៊ីនវាបោក auto តែវាស្ទើអានេះស្ទើម៉ាស៊ីនទៅវាទូចពីកម្លាំងវាទូចលើ220ប៉ុន្តែនេះបាក់មិញឆក់អឺចាស់ផ្ទះឆក់ដោយសារតែវាបាញ់មកប្រព័ន្ធបញ្ជាទឹករបស់វាឆ្លងចូលមួយបតអញ្ចឹងទៅវាធ្វើឲ្យឆ្លងឲ្យឆក់យើងលូបាតឲ្យឆក់អញ្ចឹងវាមកពីអាហ្នឹងនេះដោយសារវាឆ្លងចូលទឹកប្រព័ន្ធភ្លើងវាមកហើយបញ្ជាក់បងប្អូនម៉ាស៊ីនបោកខោអាវនេះយើងនៅស្រុកស្រែយើងវាអត់មានប្រព័ន្ធការពារឆក់លោតទេអ្នកផ្ទះខ្លះអត់មាននេះណាហើយផ្ទះខ្លះទៀតនេះអាខ្សែការពារឆក់លោតខ្សែអូ OK បងនេះគាត់គេអំពូលនេះនេះអាអានេះដូចដូចភ្លើងរបស់យើងណា ប៉ាប៉ា ដូចភ្លើងនេះវាអត់មានខ្សែដីនេះនេះខ្សែដីនេះដល់ហើយមើលប៉ាប្រាប់អំពូលនេះនេះខ្សែដីខ្សែពណ៌លឿងនេះខ្សែដីណាវាបាក់បកគោនេះមួយដោយសារនៅស្រុកខ្មែរយើងអត់សូវមានព្រីព្រីជើង3ទេមានតែព្រីជើង2ទេអញ្ចឹងយើងមើលនេះព្រីព្រីជើង3មានប៉ុន្តែដល់ពេលដោតជាមួយនឹងព្រីភ្លើងយើងអ្នកផ្ទះស្រុកស្រែយើងអត់សូវមានខ្សែការពារឆក់លោតទេអញ្ចឹងគេដកអានេះមុនចង់អត់12 12ហ្នឹងអត់ឃើញឆក់ទោះអំពូមីងចង់ចង់មកជួយធ្វើប៉ាអត់អានេះខ្សែការពារទេសិនអានេះសិនបោកអាវម៉ាក់ Samsung ស៊េរីថ្មីណាឆ្នាំ2023អានេះពួកស៊េរីថ្មីមាន Super Clean Super Clean ឥឡូវមើលឲ្យមើលទៅមើលអំពូមីងកូនមើលយកទៅយកទៅដាក់នេះមើលកូននេះយកទៅដាក់មើលអានេះអានេះគេហៅអីបើ នេះ ម៉ូទ័រការពារអីកូន ទៅកាពី អានេះមិនទៅបូមបូមទឹកចេញចូល ទៅពូនទឹកទីចូល នេះបរៀនកូនពូជឲ្យចេះធ្វើម៉ាស៊ីននេះដោះដោះម៉ាស៊ីនការពារអានេះវាប្រកបវានេះអាហ៊ុនពីរនេះហ៊ុនទឹកចេញចូលអានេះបូមទឹកចេញចូលវាអត់មានស្កុតទឹកហើយវាវាជ្រាបដល់ពេលវាជ្រាបទឹកហើយវាឆ្លងនេះឆ្លងពួកនេះឆ្លងនេះឆ្លងនេះធ្វើឲ្យឆក់តែប្រព័ន្ធប្រព័ន្ធឆក់លោតវាជាមួយនឹងបកគោភ្លើងឯងជាមួយនឹង dispenser ទេតែពួកនេះនេះពួកឆក់វាមាន super clean ប៉ុណ្ណេះសេរីថ្មីតោះឥឡូវរៀនប៉ុណ្ណឹងសិនប៉ាថតតែប៉ុណ្ណឹងចាំស្អែកចាំប៉ាថតអាអើចាំទៀតប៉ាថតជាមួយអាពួកនេះដោះមួយគ្រឿងលាងវារបៀបលាងទូលាងអីចែកជូនអង្គពូមីងអង្គពូមីងសួរចង់រៀនម៉ាស៊ីនខ្លួនឯងអត់ចង់រៀនលាងទូអាវខ្លួនឯងជួយបោកអាវខ្លួនឯងប្រាប់មកប្រាប់អង្គពូមីងណាប្រាប់មកសួរអង្គពូមីងមើលថាចង់រៀនអត់ប្រាប់ម៉ាក់មើលថាម៉ាក់ថ្ងៃនេះអូនធ្វើអីរៀនមួយប៉ាអីគេ មានមានទៅបោកបោកអាវ ម៉ាស៊ីនបោកអាវមិនម៉ូទ័រទេម៉ាស៊ីនបោកអាវអានេះហៅគេហៅថាម៉ូទ័រផ្លុំទឹកចូលម៉ាស៊ីនចាំស្អែកប៉ារៀនពីរបៀបផ្លុំលាងម៉ាស៊ីនជាឲ្យកូនទៀតលាងម៉ាស៊ីនជាចាំប៉ារៀនពីរបៀបបញ្ជាម៉ាស៊ីនត្រជាក់ឲ្យដោះបត់ម៉ាស៊ីនត្រជាក់ចាប់អីប្រវត្តិប្រព័ន្ធភ្លើងឲ្យប្រាប់អំពូលមីង យូរអីដល់ទៅមើល ប្រាប់ឲ្យជំរាបលាអំពូលមីង នេះវា បាយបាយរៀនប៉ុណ្ណាសិនចាត់ទីទៀតធ្វើទៀត